ស <Sess> ត្វស្ដាយចំពោះវីរៈកណ្ដោលម៉ាកាវ៉ាដែលជួយរករកមីននៅកម្ពុជាអស់5ឆ្នាំបានបាត់បង់ជីវិតហើយម៉ាកាវ៉ាកណ្ដោលជាអាហ្វ្រិកដែលទទួលបានមេដាយមាសក្នុងនាមជាហេរ៉ូរ៉េតសម្រាប់បេសកកម្មហិតមីននៅកម្ពុជាបានបាត់បង់ជីវិតពលគឺប្រមាណខែប៉ុណ្ណោះក្រោយការចូលនិវត្តន៍ពីបេសកកម្មដោះមីននៅកម្ពុជាអរិយ្យពេល5ឆ្នាំវាជារឿងក៏គួរឲ្យរំជួលចិត្ត ដោយយើងសូមចែករំលែកនៅដំណឹងសោកសៅពីមរណភាពរបស់វីរៈកណ្ដល Herorad Magava ដែលបានបាត់បង់ជីវិតកាលពីចុងសប្ដាហ៍កន្លងមកនេះតាមការផ្សាយរបស់អង្គការ Apopo ដែលបានបញ្ជាក់ពីសុខភាពចាស់ខ្សោយជាបន្តបន្ទាប់រហូតដល់ Magava បាត់បង់ជីវិតក្រោយបរົບខួប8ឆ្នាំកាលពីខែវិច្ឆិកានេះរយៈពេល5ឆ្នាំកន្លងមកនេះ Magava បានទទួលចំណាយរករកក្របមីននឹងយុទ្ធភ័ណ្ឌមិនតាន់ផ្ទុះជាង71គ្រាប់នៅកម្ពុជាជាពិសេសក្នុងខេត្តសៀមរាបនិងព្រះវិហារចាប់កំណើតនៅតង់សានីក្នុងខេត្តវិជការឆ្នាំ2014កណ្ដាល Magava បានទទួលបានការបណ្ដោះបណ្ដាលពីជំនាញហិតមីនពីសํานាក់ក្រមអ្នកជំនាញនៅអង្គការ Basic Apopo Magava មកដល់កម្ពុជានៅឆ្នាំ2016ហើយបំពេញបេសកកម្មនៅសៀមរាប តោមីចៃនឹងព្រះវិហារកាលពីឆ្នាំ2020កន្លងមកកណ្ដាលហេតមីនក្រោមការគ្រប់គ្រងរបស់អង្គការស៊ីម៉ាក់នៅអង្គការអាបូប៉ូបេសិកមួយនេះទទួលបានមេដាយមាសកាងារពីអង្គការសុបរស្ធារសត្វព្រៃ PDSA នៃចក្រភពអង់គ្លេស